បាទហើយជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកបញ្ជាក់បណ្ឌិតនៅបណ្ដាសូមជួយចែកចំណេះចំណេះដឹងទាក់ទងទៅនឹងជំងឺដុសសាច់យ៉ាងដែលដុសនៅជុំវិញបាច់ជំនះបាទបាច់ជំនះហ្នឹងបានន័យថាជាភាសាបាលីដែលខ្មែរយើងពិចារណាថាទ្វាធំអញ្ចឹងណាបាទអញ្ចឹងជំងឺដែលកើតឡើងជំងឺដែលដុសសាច់ដែលកើតឡើងនៅម្ដុំជុំវិញបាច់ជំនះហ្នឹងមានទាំងអស់7បាទទី1អាចបណ្ដាលមកពីជាជំងឺគេហៅថាជំងឺដុសបាតជំងឺដុសបាតហ្នឹងគេច្រើនកើតឡើងដោយសារការរីកស្តៃវ៉ែនជុំវិញបាច់ជំនះហ្នឹងហើយនឹងដោយសារការប្រឹងខ្លាំងឬក៏អង្គុយយូរអីជាដើមបាទហើយទី2គឺបណ្ដាលមកពីការជំងឺសេមាន់គឺច្រើនឆ្លងតាមការរួមពេកផងហើយនឹងតាមការប៉ះពាល់ផ្ទាល់ជាមួយទៅនឹងជំងឺមេរោគនឹងផងទី3គឺបណ្ដាលមកពីជំងឺថាម៉ូឡូស្កូមហ្នឹងគឺឆ្លងដោយសត្វពពោះវេរីសដែលចេញជាទួលជាដុសសាច់លើឡើងម្ដុំបាច់ជំនះហ្នឹងហើយឆ្លងតាមការរួមពេកផងតាមការប៉ះពាល់ផងបាទហើយមួយទៀតគឺទី4គឺជំងឺយ៉ាងដែលគេហៅថាស្នាមប្រេះនៅលើម្ដុំបាច់ជំនះដោយសារគាត់មានជំងឺសិតតាមរៃឬក៏តាមការដោយសារការរូបភេទតាមបាច់ជំនះបាទហើយមួយទៀតគឺថាដោយសារទី5ហ្នឹងគឺដោយសារការចាំមានជំងឺដុសសាច់យ៉ាងប៉ុន្តែអត់មានមេរោគទេបាទអត់មានមេរោគទេអាហ្នឹងគឺភាគច្រើនគេហៅថាដុសសាច់ដោយសារការរ៉ាំរ៉ៃនៃជំងឺឬក៏បាតឬក៏ជំងឺដែលស្ទះក្នុងម្ដុំតំណឹងទៅធ្វើឲ្យប៉ោងឡើងជាដុសសាច់ឡើងហើយមួយទៀតគឺចេញទី6គឺបណ្ដាលមកពីជំងឺគេហៅថាចេញទទួលដូចជាមុនហ្នឹងច្រើននៅម្ដុំជុំវិញបាច់ជំនះហ្នឹងទៅដោយសារការឡើងដោយសារស្ទះកពេញម្ដុំតំណឹងទៅវាធ្វើឲ្យទូលសាច់ឡើងបាទសាច់ឡើងเป็นលក្ខណៈជាយើងដូចជាប្រពន្ធទូអញ្ចឹងបាទហើយទី7គឺជាជំងឺគេហៅថាពពួកមហារីកបាច់ជំនះបាទមហារីកបាច់ជំនះហ្នឹងគឺពិចារណាបណ្ដាលឡើងដោយសារពពួកមេរោគថា HPV គេហៅថាផ្នែកថាជំងឺសេមាន់ហ្នឹងហើយពិចារណាគឺជាប្រភេទកាចដែលជាប្រភេទកាចតែ HPV ប្រភេទទី16ហើយនឹង HPV ប្រភេទទី18ព្រោះប្រភេទ HPV នេះគឺជាប្រភេទដែលធ្វើឲ្យកាចហើយវាគាត់ទៅជាមហារីកលឹងបាទ